សួស្តីកូនកូនទាំងអស់គ្នាចង់វិលមកកាន់វីដេអូមេរៀនរបស់យើងជាបន្តទៀតបាទហើយនៅក្នុងវីដេអូនេះដែរយើងនឹងធ្វើការបន្តបាទប្រធានសំណេររបស់យើងបាទតាក់ទងជាមួយនឹងអត្ថបទរឿងបាទត្រូវកែចិត្តចោលសម្រាប់អត្ថបទសំណេរមុនដែលយើងបានរៀនរួចហើយបាទលោកគ្រូក៏សង្ឃឹមថាគ្នាយើងទាំងអស់អាចនឹងយល់ពីខ្លឹមសាររបស់អត្ថបទរឿងបានកាន់តែច្រើនអញ្ចឹងថ្ងៃនេះដើម្បីឲ្យយល់បានកាន់តែច្បាស់យើងមកមើលបាទមតិប្រធានថ្មីមួយទៀតអញ្ចឹងនៅក្នុងអត្ថបទរឿងតកែចិត្តចោលបាទយើងសង្កេតឃើញថាបាទតួអង្គពូហំគាត់បាននិយាយថាខ្ញុំតៃកុងហំខ្ញុំពិតជាបានធ្វើអំពើអមនុស្សធម៌ពិតមែនអញ្ចឹងតើឃ្លាដែលបាទតួអង្គពូហំគាត់និយាយនៅក្នុងមតិប្រធាននេះបាទមានអត្ថន័យនិងចង់បញ្ជាក់ពីអ្វីតោះឥឡូវយើងបាទទៅមើលការសិក្សានិងទៅមើលការបកស្រាយទាំងអស់គ្នានៅក្នុងបាទផ្ដាមសក្តីរបស់យើងបាទលំនាំចំណូលចំណោតដើម្បីឲ្យមានភាពងាយស្រួលបាទនៅក្នុងផ្ដាមបាទសក្តីរបស់យើងយើងអាចបាទនិយាយតាក់ទងជាមួយនឹងបាទរឿងតកែចិត្តចោលឬក៏យើងអាចនិយាយតាក់ទងជាមួយនឹងសកម្មភាពរបស់តួអង្គពូហំផ្ទាល់ណាបាទអញ្ចឹងយើងចង់លើកយកផ្នែកណាមួយយកមកពន្យល់ក៏បានសំខាន់ឲ្យតែយើងគិតថាវាជាផ្នែកដែលងាយស្រួលសម្រាប់យើងហើយយើងអាចនឹកឃើញវាបានបាទភ្លាមនៅក្នុងមតិប្រធាននេះដែរបាទអញ្ចឹងលោកគ្រូសូមលើកយកបាទពាក្យគន្លឹះចំនួន2យកមកពន្យល់បាទទី1គឺយើងអាចយកពាក្យថាតៃកុងដែលមានន័យថាបាទអ្នកបើកបរបាទអ្នកកាន់ចង្កូតហើយពាក្យទី2គឺអំពើអមនុស្សធម៌ដែលយើងសំដៅដល់បាទអំពើឬក៏សកម្មភាពដែលមិនល្អល្មើសច្បាប់ខុសក្រមសីលធម៌សង្គមអីជាដើមបាទអញ្ចឹងបន្តពីពន្យល់ពាក្យកន្លឹះហើយគ្រាន់តែយកន័យបាទពាក្យកន្លឹះជួសជុលក្នុងមតិប្រធានជាការស្រេចចូលមកដល់ផ្នែកបំណកស្រាយបាទលោកគ្រូចង់ឲ្យយើងគិតទាំងអស់គ្នាថាតើយើងគួរតែធ្វើការបកស្រាយបែបណាទើបឲ្យអត្ថបទបាទសំណេររបស់យើងវាក្បោះក្បាយឬក៏មានខ្លឹមសារគ្រប់គ្រាន់បាទអញ្ចឹងដំបូងមុននឹងធ្វើការបកស្រាយនៅទេសនាប្រធានបង្ហាញនូវគំនិតសំខាន់កូនត្រូវធ្វើការរៀបរាប់អំពីដំណើរដើមតោងអំពីដំណើររឿងបាទដែលជំរុញឲ្យបាទតួអង្គហំនឹងគាត់បាទពោលពាក្យដែលជាទេសនាប្រធានខាងលើនៅក្នុងនេះលោកគ្រូផ្ដល់នៅគំនិតសំខាន់ចំនួន3តាក់ទងជាមួយនឹងខ្លឹមសារហេតុអីបានជាបាទតួអង្គហំគាត់ពោលពាក្យដែលមាននៅក្នុងបាទទស្សនៈប្រធានខាងលើរបស់យើងនឹងទី1យើងអាចនិយាយថាបាទពូហំគាត់មានស្មារតីភ្ញាក់រលឹកគាត់បានស្វែងយល់ពីទោសកំហុសរបស់ខ្លួនឯងឬក៏យើងនិយាយឲ្យខ្លីទៅគឺមនសិការឬក៏សតិសម្បញ្ញៈរបស់គាត់បានវិលត្រឡប់មកវិញបន្តអំពីគាត់បានធ្វើបាទកំហុសមួយគឺបង្កទៅជាគ្រោះថ្នាក់រហូតដល់មានមនុស្សស្លាប់បាទទី2គឺបាទពូហំគាត់បានស្គាល់ពីចរិតពិតរបស់បាទថកែបាទដែលជាចោរហើយជាចោរជាន់ខ្ពស់អញ្ចឹងបាទទោះបីជាបែបម៉េចក៏គាត់នៅតែមានវិធីដើម្បីគេចវេះមិនឲ្យបាទលុយទៅកាន់បាទពូហំហើយចុងក្រោយទី3គឺពូហំគាត់ចង់ទាមទារយុត្តិធម៌បាទជាពិសេសបាទយុត្តិធម៌បាទជូនទៅដល់បាទកម្មករទាំងឡាយមិនថាតែគាត់ទេអញ្ចឹងសម្រាប់បាទកម្មករទូទៅទាំងអស់ណាបាទសម្រាប់កម្មករទូទៅទាំងអស់បាទបញ្ជាក់គំនិតនេះគ្រាន់តែជាគោលទេបាទនៅពេលដែលយើងទៅសេគឺយើងត្រូវបន្ថែមបាទសាច់រឿងយកមកបញ្យលបាទឲ្យក្បោះក្បាយបន្ថែមទៀតណាហើយសម្រាប់នៅក្នុងបញ្ចប់សេចក្តីរបស់យើងបាទយើងអាចវាតម្លៃបានថាទស្សនៈប្រធានបានល្អហើយក្នុងនោះបាទវាបានឲ្យជ្រុំបញ្ចាំងឲ្យយើងឃើញពីការភ្ញាក់រលឹករបស់តួអង្គពូហំដែលយើងទាំងអស់គ្នាគួរគប្បីយកគំរូតាមនិយាយឲ្យខ្លីបាទមនុស្សណាម្នាក់ក៏មានកំហុសដែរប៉ុន្តែគ្រាន់តែថាបាទនៅពេលដែលយើងមានកំហុសហើយយើងមានស្មារតីនៅក្នុងការភ្ញាក់រលឹកដែរឬក៏អត់ណាបាទអរគុណច្រើនអញ្ចឹងនេះគឺជាវីដេអូខ្លីដែលលោកគ្រូបញ្ចូលតាក់ទងជាមួយនឹងអត្ថបទសំណេររបស់យើងហើយជាចុងក្រោយកុំភ្លេចបាទចុច Like និងចុច Share បាទគេហទំព័រ Facebook ផ្លូវការក៏ដូចជាគេហទំព័របាទ YouTube ផ្លូវការរបស់លោកគ្រូផងហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយជាបន្តទៀតបាទអរគុណច្រើនណា